អរគុណច្រើនពុកម៉ែបងប្អូនអ្នកគ្នាចំពោះការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូប្រៀបធៀបមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយ